ពូលនៃបណ្ដាលគុណខ្មែរវគ្គពាក់កណ្ដាលតែប្រត់បន្តានជ្រើសរើសជួយឯកកម្ពុជាសិលានគុណខ្មែរទឹកទី1អូThank you.
លីទីគុនខ្មែរវគ្គពិធីដាក់ដល់ប្រត់បានបានសង្កវត្តជើងឯកគណៈសវិគុនខ្មែរទឹកទី3បាច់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 មកyou
្រាំជាទឹកខ្លាច់ព្រោះNo, no, no, no.